ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តបតចំណេះដឹងពី Channel យើងខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងចំណេះដឹងថ្មីថ្មីតែកតុមទៅនឹងរឿងរ៉ាវក៏ដូចជាពជាមីផ្ទះចាសពិតជាល្អសំចាខាងណាសម្រាប់សភាបរិរបស់និងសភាបុរីចាសនារីរបស់យើងរដូវកាលនេះគឺពុទ្ធជាពិ باح ក្នុងការធ្វើដំណើរទាំងទៅខាងក្រៅជាពិសេសគឺចូលហាងទំនើបឬក៏ចូលហាងមួយមួយដែលយើងចង់ទិញបងអែមឬក៏មកមហោប សម្រាប់អត្ថបទព័ត៌មានមួយនេះវិញក៏ដូចជាចំណេះដឹងមួយនេះគឺ Channel យើងខ្ញុំបានរំរ ாம் ប្រចាំមិញជួបជាមួយនឹងចំណេះដឹងថ្មីថ្មីតេតតងទៅនឹងការធ្វើបងអែមញ៉ាំប្រចាំថ្ងៃដើម្បីកាត់បន្ថយនឹងការអត់សុខរបស់សុខភាពនារីនិងសុខភាពបុរសទាំងឡាយថ្ងៃនេះនឹងខ្ញុំចង់បង្ហាញពីរបៀបធ្វើนมចំហុយ3រចៀតគឺមានរចៀតត្រាវលពោននិងដំឡូងស្វីដើមបីឲ្យជ្រាបកាន់តែច្បាស់នឹងបានឃើញនៅពីគ្រឿងផ្សំនិងរបៀបធ្វើសូមប្រចាំមិញជួយ Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងណា គ្រឿងផ្សំរបស់យើងមានដូចជាល្ពៅហាន់155กรัมត្រាំ155กรัมដំឡូងឈ្វៀ150กรัมចាម싸우ខ្សាយ270กรัมมะซาวฉา150กรัมស្ករស100กรัมស្ករត្នោត150กรัมខ្ទិះដូង700មីលីលីត្រអំបិល1ចុងស្លាបព្រាកាហ្វេសាច់ដូងចាំចា តាមការចូលចិត្តរបស់យើងសូមបញ្ជាក់ថាសាច់ដូងគឺយកដូងខ្ចីល្មមរួចកោសធ្វើជាសសាយសសាយឲ្យបានស្អាតដើម្បីចាតាមចំណងចំណូលចិត្តក៏ដូចជាបន្ថែមនៅគ្រឿងផ្សំក៏ដូចជាបន្ថែមនៅរូបភាពដ៏ស្រស់ស្អាតសម្រាប់នំរបស់យើងទាំងនេះគឺជាគ្រឿងផ្សំរបស់នំឈានចូលដល់របៀបធ្វើវិញម្ដងដំឡូងយើងហាន់ចាក់សុំដំបងយើងហាន់លបើត្រាវនឹងដំឡូងជ្វាជាចំណាត់ចំណាត់ជ្រុងជ្រុងតូចតូចឲ្យ ចាក់វាចំហើយប្រហែលជា15នាទីរួចហើយយើងចាប់ដើមលៀងមសៅចាក់មសៅខ្សាយនិងមសៅឆាចូលគ្នាក្នុងចានដាក់ដាក់ស្ករសនិងអំបិលចូលបន្តិចកោវវាឲ្យសពហើយចាំដាក់ស្ករធ្នោតចូលហើយចាក់ទីដងចូលកោវវាឲ្យសពទុកឲ្យចាស់ទុកវាមួយឡែកយកលពៅត្រាវនិងដំឡូងស្វីដែលយើងបានចំហើយនោះមកបាន់វាឲ្យម៉ត់ ធ្វើតាមការចូលចិត្តរបស់យើងបើយើងមិនសូវចូលចិត្តម៉ត់អាចធ្វើជាដុំដុំបន្តិចក៏បានដែរសម្រាប់ខ្ញុំបំប៉ុនវាឲ្យម៉ត់តិចតិចល្មមទេពេលហូបទៅចាសាច់នំល្ងនឹងសាច់លបើត្រាវឬដំឡូងឈឿនោះគឺមានអារម្មណ៍ថាឆ្ងាញ់ឆ្ងាញ់ពេលបំប៉ុនឲ្យយើងយកចាន3មកបំបែកវាផ្សែងផ្សែងគ្នាចារួយបែកមកស្អៅនោះជាបីម្សៅឲ្យយើងលេញហើយនឹងហើយជ្រលបឲ្យមកស្អៅនឹងសាច់ ចាបន្លែដែលយើងបានរៀបចំមានដូចជាលពៅត្រាវដំឡូងស្វាយនឹងចូលគ្នាឲ្យចាប់ចាឲ្យຫມត់ល្អឲ្យលបាយទាំងនោះលាយស្អាតជាមួយនឹងម្សៅហើយចាប់ដើមដាក់កော့ចូលកូនចានតូចតូចដាក់រៀបក្នុងចានចំហុយរួចដួសម្សៅចារួចដួសម្សៅដាក់តាមចាននឹងថែមស្ទិះដងដែលយើងកោចាសាច់ដងដែលយើងកោមិនស្អុយជីចាស់នឹងរុយពីលើពីលើរុយឲ្យយកវាចំហុយតែម្តង มันចាំបាច់រងចាំយូរទុកអោយមសៅយូរឡើងទៅដំទឹកអោយពុះដាក់កូនចានដែលយើងចូលនោះចូលក្នុងឆ្នាំងរួចចំអោយប្រហែលជា12នាទីបងប្អូនអាចហូបនិងស្លាប់ព្រាក៏បានឆ្កឹះវាចេញក៏បានតាមការចុលចិត្តរបស់បងប្អូននេះគឺជារូបភាពនំរបស់យើងដែលយើងបានរៀបចំក៏ដូចជាបានចំអោយឆ្អិនហើយពុតជាទំនោងនិងមានរសជាតិឆ្ងាញ់ខ្លាំងណាស់มันត្រឹមតែឆ្ងាញ់នោះទេ ជាពិសេសមានអារម្មណ៍ស្រស់ស្រាយកាត់បន្ថយការអត់삭នៃរដូវគូវីតនេះផងដែរចាដូច្នេះអតរបတ်ចំណេះដឹងមួយនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពជម្រាបលា